សមាជិកលីគកម្ពុជាកម្ពុជាទាំងអស់ទទួលបានអញ្ញាប័នពីសហព័ន្ធបាល់ទាត់អាស៊ីជាប្រវត្តិសាស្ត្រសហព័ន្ធបាល់ទាត់កម្ពុជាដែលកថា AFC បានចេញអញ្ញាប័នដល់ក្លឹបនានាតាមបណ្ដាប្រទេសដែលជាសមាជិករបស់ខ្លួនកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ2023កន្លងទៅក្នុងពានរង្វាន់ AFC Champions League និង AFC Cup ស្របពេលដែលសមាជិកលីគកម្ពុជាកម្ពុជាមានក្លឹបចំនួន8សុទ្ធតែទទួលបានផលវិជ្ជមានទាំងអស់ដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួនជាការស្រេចក្រុមហ៊ុន Canadian Premier League ដែលជាស្ថាបនិករបស់សហព័ន្ធបាល់ទាត់កម្ពុជាបានចុះឈ្មោះសមាជិករបស់ខ្លួនកាលពីឆ្នាំ2023កន្លងទៅហើយ AFC Cup បានយល់ព្រមសម្ដែងទាំង8ក្លឹបនេះដែលជាកំណត់ត្រាមិនធ្លាប់មានក្នុងលីគកម្ពុជាកម្ពុជាកន្លងមកដូច្នេះក្លឹបបាល់ទាត់ដែលជាប់អញ្ញាតបានកម្រិត AFC ទាំង8របស់កម្ពុជាមានដូចជាទី1អង្គរ Tiger ទី2បឹងកេតទី3គិរីវង្សសាសែនជ័យទី4 Nagawal ទី5ភ្នំវិញក្រោនទី6ព្រះខណ្ឌស្វាយរៀងទី7កងយុទ្ធពលខេមរភូមិន្ទនិងទី8ក្រុមបាល់ទាត់វិសាខាក្លឹបទាំង8នេះមានលក្ខណៈគ្រប់គ្រាន់ក្នុងការតំណាងឲ្យកម្ពុជាទៅចូលរួមក្នុងការប្រកួតពានរង្វាន់ AFC Cup ប៉ុន្តែជាក់ស្ដែងសម្រាប់កម្ពុជាមានតែមួយកៅអីប៉ុណ្ណោះសម្រាប់វគ្គជម្រុះបើយោងតាមលក្ខខណ្ឌរបស់ AFC ដើម្បីទទួលបានអាជ្ញាប័ណ្ណ AFC Club Licensing ក្លឹបនីមួយៗត្រូវមានគ្រូវឹកកម្រិត A License មានក្រុមយុវជនយ៉ាងតិច2ក្រុមហើយមានគ្រូវឹកសញ្ញាបត្រទីបំផុតគឺ C License មានកលក្ខណ្ឌស្តង់ដារួមជាមួយនឹងការវឹកហាត់មានកិច្ចសន្យាត្រឹមត្រូវរវាងក្លឹបនិងកីឡាករបន្ថែមពីនេះត្រូវមានកម្មវិធីអភិវឌ្ឍយុវជនក្រុមគ្រូពេទ្យការិយាល័យរចនាសម្ព័ន្ធកញ្ចប់ថវិការបាយការណ៍ហិរញ្ញវត្ថុនិងមន្ត្រីរដ្ឋបាលជាដើមចំណែកក្លឹបពីទៀតទើបតែដំឡើងចូលក្នុងលីគកម្ពុជាកម្ពុជារួមមាន ISI ដកោសែនជ័យនិង Preveng FC ទើបតែទទួលបានអាជ្ញាប័ណ្ណថ្នាក់ជាតិពីលីគកម្ពុជាកម្ពុជាគឺក្រុមហ៊ុន Canadian Premier League ព្រោះក្លឹបទាំងពីរទើបតែបានចុះឈ្មោះចូលក្នុងសមាជិកលីគកម្ពុជាកម្ពុជាក្រោយ AFC ចេញលិខិតជាផ្លូវការបានមានអ្វីប្រែប្រួលលីគកម្ពុជាកម្ពុជា Canadian Premier League រដូវកាល 2023-2024 នឹងចាប់ផ្ដើមនៅថ្ងៃទី5ខែសីហាមាន10ក្រុមចូលរួមគណៈទីផ្សារដោះដូរកីឡាកររបស់លីគកម្ពុជាកម្ពុជានិងលីគទី2បានចាប់ផ្ដើមនៅថ្ងៃទី1ខែមិថុនាហើយនឹងបន្តបញ្ចប់វិញនៅថ្ងៃទី28ខែកក្កដាឆ្នាំ2023សូមបញ្ជាក់ផងដែរថាកាលពីឆ្នាំ2022កន្លងទៅកម្ពុជាបានស្នើសុំចំនួន13ក្លឹបជាប់តែ6ក្លឹបតែប៉ុណ្ណោះហើយនៅឆ្នាំ2021កម្ពុជាស្នើសុំ12ក្លឹបជាប់តែ5ក្លឹបខណៈឆ្នាំ2020ស្នើសុំចំនួន12ក្លឹបជាប់តែ3ក្លឹបតែប៉ុណ្ណោះសូមអរគុណចំពោះការគ្រប់គ្រង Top News